ប៉ុណ្ណាសានពេញលៀបភ្លៀមសោះភ្លៀមហ្នឹងមិនបាយអានដូចភ្លៀមខំភ្លៀមខំវិញបាយយូរពេលឡើងឥឡូវបងឯងបើថាពីថាខ្ញុំជាអតិជនបងឯងធ្វើអីនេះបងធ្វើគេថា sell មើលអារបៀបអារបៀបយើងចាប់ចរអ្នកលក់ទិញណាអត់អ្នកទិញទិញលក់ឡើងបាត់អ្នកទិញទិញណាអតិជនទិញណាបងបងឯងធ្វើមើលធ្វើខ្ញុំអតិជនយើងខ្លាំងអីចឹងអូយតាធម្មជាតិទៅបាទអូយជាង10ខ្ញុំមកដល់នេះតែមិនយកបាន60មួយថ្ងៃតែតស៊ូប្រឹងប្រែងរៀនលេងជឿហនកុងនេះយើងពេលនេះអត់ខុសច្បាប់ហើយព្រឹងសាមញ្ញគេនេះហើយបណៃធ្វើការល្អអាចបានឈប់សម្រាកបានចំនួន1ម៉ោងកន្លងហើយខ្ញុំមកចង់ឈប់ទេដល់ពេលត្រីហើយអត់មកធ្វើការគេថាមិនអីអត់ដឹងយើអងយើយើងអត់និយាយតថែមលុយខ្លះយើងអ្នកកំពុងឆ្នាំនេះគ្នាថាត្រីអីណាมันខិតខំទេស្គាល់ទៅលើស្រីស្រាណាញ៉ៃញ៉ៃខែហ្នឹងភ្លៀងពេលព្រឹកភ្លៀងព្រលឹមឡើងហ្នឹងអត់ដែរមានផ្ទះទេតែតែផ្ទះមកគឺតែមកដោយទៅដល់ទៀតដល់យូរយើងផ្ទះយើងខុសគ្នាតែយើងនៅខាងមាត់ទន្លេត្រង់ខាងកើតខាងកើតអត់ស្គាល់កើតអត់តែតែមិនស្គាល់លើកើតជាតែមិនដែរស្គាល់តែខាងកើតតែជាខ្ញុំទៅផ្ទះបានថាត្រីឯងស្នាក់ហេតុនៃចោលគេណាត្រីលីយ៉ាឯងឡាយជាងជួយងុំចង់ស្បរគេទៀតខ្លាំងហ្នឹង Just friend ហើយពេលត្រីអត់នៅយំលេខយំហើយគេសេរាប់ងុំថាចេះចោលណាអូយដឹកគេខ្លាំងណាស់កបរកាកបើគេនិយាយពីរិទ្ធិវ័នហ្នឹងអត់ដឹងណាតែដឹងគេនិយាយចឹងមិនខ្មិច333និយាយអស់មើល333និយាយអស់